ង់អត់ជួយត្រង់មកចាំអត្រាក់អត្រាក់លេចតើកលប៉ងនេះកលប៉ងឯនៅវិញដៃវាល្អលចោលតែកង់ខ្ញុំផ្លូវមិនផ្លូវទៅទីចូលភពណែផ្លូវគេខ្លះកូនน้องប្រហែលជាចង់ខ្ញុំថតមកទៅអរគុណច្រើនណាកង់តើអូនចាក់ប្រាក់អត់ប្រាក់ទីចូលត្រង់មកចូលត្រង់មកចាប់អត្រាក់អត្រាក់លេចតើត្រាក់រំឆៃយ៉ាំហើយមើល
អរគុណបងបាយបាយជួបគ្នានៅវីដេអូក្រោយ